ជរាបសួរសួស្តីបងប្អូនទាំងគ្នាជួបខ្ញុំទៀតហើយអឺជួបជាមួយនឹងស្ទាំងម៉ូតាបងប្អូនឥឡូវម៉ូតាចាំល្បីហើយឥឡូវបានអឺទំពោបានដូចបានបាន4ថ្ងៃ5ថ្ងៃបានអីបានមកទឹកហើយបងប្អូនទាំងគ្នាបានបានមកទឹកហើយចាប់តាមបានមកទឹកបានប្រសាប់ឃើញទេចឹងបាន200 300 400 500 view ដែរបងប្អូនហ្នឹងហើយសារពូអាម៉ូតានេះសម្រាប់បងប្អូនដែរចង់ឃើញខ្ញុំលេងស្ទាំងម៉ូតានេះដោយសារវាធំបងប្អូន បើតែគ្រឿងសម្ភារៈយើងលេងប៉ុន្តែស្រោមដៃដូចកដឹងអីថាយើងអត់មានលុយទិញហ្នឹងហើយយើងមិនទាន់ចេះលេងហើយយើងកំពុងតែពឹកបរៀនវាឆ្លងដៃបងប្អូនណាហ្នឹងហើយហើយយើងអត់ទាន់បានទិញទេហ្នឹងហើយចាំមើលបើតាមបងប្អូនចង់ឃើញខ្ញុំលេងទាំងម៉ូតានេះហ្នឹងហៅថាបាក់ស្រីប្រមាញ់ហ្នឹងបងប្អូនបងប្អូនយើងឃើញបងប្អូនអាច Subscribe Channel ខ្ញុំម្នាក់មួយផងបងប្អូនដើម្បីទទួលបានវីដេអូថ្មីៗបងប្អូនមើលចេះឡើងលើដៃបងប្អូននេះឡើងលើដៃគាត់ថាយើងវាអត់ទាន់ហាយឆ្លងដៃថាយើងអត់ទាន់ចេះអត់ទាន់បរៀនវាលេងហើយបងប្អូនកុំភ្លេចបងប្អូនហ្នឹងហើយជួយចុច Subscribe Channel ខ្ញុំម្នាក់មួយផងបងប្អូននេះ វាឆ្លាតចេះឡើងលើដៃបងប្អូនគាត់នៅតន់ចេះហាឆ្លងដៃដោយសារខ្ញុំតន់មកបរៀនហើយណាមួយយើងអត់មានពេលវេលាយើងញៀនរវល់បងប្អូនណាហើយឃើញបងប្អូននេះស្អាតបងប្អូនខ្ជុតនៅបងប្អូនអើយអានេះហៅស្ទៀងអាលោកបងប្អូនស្ទៀងអាលោក ហើយទិញគេដូចថ្លៃដែរបងប្អូនបើយើងទិញគេប៉នេះប៉នេះធំនេះយើងចូល30 30 25 30បងប្អូនថ្លៃនឹងវាចេះហើអាចថាវាចេះលេងគ្រាន់តែយើងមានសម្ភារៈលេងបងប្អូនណាមួយយើងមានអាខ្សែជើងមានអាខ្សែជើងទិញធ្វើខ្លួនឯងបងប្អូនហ្នឹងអាទិញគេវាយើងអត់មានយើងធ្វើខ្លួនឯងសារយើងថ្លៃដែរចឹងមានសម្ភារៈលេងចាំបានលេងហើយបងប្អូនហើយបងប្អូនកុំភ្លេចចុច Subscribe Channel ជំរាបបងប្អូនអរគុណច្រើនបងប្អូន bye bye.